สลับปีนี้กลัวธนาจราจรกระลับรถยนต์สันดาวริมอในแคดมันโดลกรีบูสตรองพาวเวอร์พลัสพาวเวอร์ทูวินមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅលើដងផ្លូវជាតិលេខ 76A នៅត្រង់ចំណុចទួលមុខស្នាក់ការសន្តិសុខ762ស្ថិតនៅក្នុងភូមិមេបាយឃុំពូជ្រៃស្រុកពេជ្រដាខេត្តមណ្ឌលគិរីដោយសារអ្នកបើកបររថយន្តដែលជាជនរងគ្រោះបើកបររថយន្តក្នុងល្បឿនលឿននិងខ្វះការប្រុងប្រយ័ត្នម្យ៉ាងទៀតផ្លូវកោងផងទើបបណ្ដាលឲ្យរថយន្តរេចង្កូតក្រឡាប់ដោយខ្លួនឯងហើយស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុរថយន្តសណ្ដោងរីម៉កក្បាលពណ៌ឈាមជ្រូកពាក់ស្លាកលេខក្បាលខាងមុខភ្នំពេញ 3B9826 រីម៉កក្រោយពាក់ស្លាកលេខព្រះសីហនុ 4A2634 រថយន្តដឹកជីអាចគោជនរងគ្រោះដែរជាអ្នកបើកបររថយន្តមានឈ្មោះសោយជុំភេប្រុសអាយុ36ឆ្នាំជួនជាតិខ្មែរមុខរបរជាអ្នកបើកបរមានទីលំនៅកំណើតនៅភូមិសាឡង់ទី2ឃុំដាស្រុកមេមត់ខេត្តកំពង់ចាមទីលំនៅបច្ចុប្បន្ននៅភូមិសាឡង់ទី2ឃុំដាស្រុកមេមត់ខេត្តត្បូងឃ្មុំបានបាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុរួមនឹងស្ត្រីម្នាក់ទៀតដែលជាអ្នករួមដំណើរជាមួយមិនស្គាល់អត្តសញ្ញាណនៅឡើយបានស្លាប់បាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុតាមរបាយការណ៍បញ្ជាក់ពីសមត្ថកិច្ចនគរបាលស្រុកពេជ្រដាបានបញ្ជាក់ថាករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើគឺបណ្ដាលមកពីអ្នកបើកបររថយន្តបើកក្នុងល្បឿនលឿនម្យ៉ាងផ្លូវកោងនិងខ្វះការប្រុងប្រយ័ត្នទើបបណ្ដាលឲ្យរេចង្កូតរថយន្តក្រឡាប់រថយន្តដោយខ្លួនឯងបច្ចុប្បន្នសពជនរងគ្រោះទាំងពីរនាក់ត្រូវបានកម្លាំងសមត្ថកិច្ចជំនាញសណ្ដាប់ធ្នាប់នៃអធិការដ្ឋាននគរបាលស្រុកពេជ្រដាបានធ្វើកំណត់ហេតុរងចាំសាច់ញាតិមកទទួលនិងប្រគល់សពដឹកយកទៅធ្វើបុណ្យតាមប្រពៃណីនៅឯស្រុកកំណើតរីឯរថយន្តខូចខាតទាំងស្រុងនៅកន្លែងកើតហេតុStrong Power Plus. Power to win.